ជំទីទីមួយនៅសហរដ្ឋអាមេរិកលោកស្រីមេឡានីត្រាំបានប្រកាសឲ្យដឹងថាកូនប្រុសពៅអាយុ14ឆ្នាំរបស់លោកស្រីឈ្មោះបារុនត្រាំបានធ្វើតេស្តវិជ្ជមានចំពោះជំងឺ COVID-19 ប៉ុន្តែមិនបានបញ្បង្ហាញរោគសញ្ញាអ្វីទាំងអស់នេះបតាមការជំសះដោយសារក្រុមហ៊ុន CNA នេះប្រកាល់ថ្ងៃព្រហស្បតិ៍ទី15ខែតុលាឆ្នាំ2020នៅក្នុងសេចក្តីថ្លែងការណ៍មួយលោកស្រីមេឡានីបានគូរបញ្ជាក់យ៉ាងដូចនេះថាវាពិតជាសំណាងណាស់ដែលកូនប្រុសរបស់លោកស្រីជាក្មេងជំទង់និងមានសុខភាពល្អហើយមិនមានអាកា រោគអ្វីបញ្ឆោតចិញ្ច់មុខនៅឡើយលោកស្រីមេឡានីបានបញ្ថាំទៅថាចំពោះអាការជំងឿរបស់លោកស្រីគឺស្ថិតនៅក្នុងកម្រិតស្រាប៉ុណ្ណោះហើយលោកស្រីសង្ឃឹមថានឹងអាចបន្តភារកិច្ចរបស់លោកស្រីក្នុងនាមជាជំន tiêu ទី១ក្នុងពេលឆាប់ៗតាមដែលអាចធ្វើទៅបានក៏បញ្ជាក់ថាលោកត្រាំបានចំណាយពេល3យប់នៅមន្ទីរពេទ្យយុធាបន្ទាប់ពីបានប្រកាសការពីដំខែទុលាថាលោកនឹងព្យាបាលបានធ្វើតែវិជំនាមកូវីដ -19 ដើម្បីព្យាបាលលោកត្រាំក្រុមគ្រូពេទ្យបានប្រោសបដិប្រានដែលអភិវឌ្ឍឡើងដោយក្រុម ហ៊ុនផល្លុតអសតរីជេណរុននឹងជីលិតរំទៀងឆ្នាំប្រឆាំងវីរុសដេសាមេតហាសុនផងដែរ